ហើយយើងកំចោលឬសេចក្តីល្អតែប៉ុណ្្នឹងតែសេចក្តីល្អគឺវាសំខាន់ជាងអ្វីអ្វីទាំងអស់បងព្រោះថាសេចក្តីល្អនៃឯងគឺជាគុណដ៏លំអៃរបស់មនុស្សកាលណាបើយើងក្រំតែផ្អាក្នុងបញ្ហាផ្សេងៗយើងឈប់ធ្វើសេចក្តីល្អនោះគឺយើងនឹងសាបសូនចាក់គុណសាបសូនចាក់សេចក្តីល្អដែលយើងត្រូវសាងបន្តទៅទៀតនឹងចំពោះអ្នកប្រាជ្ញចំពោះ លោកបណ្ឌិតដែលលោកស្វែងយល់អំពីសេចក្តីល្អគឺលោកមិនបោះបង់នៅសេចក្តីល្អទេមិននឿយណាយមិនចិនឆ្អន់នៅក្នុងការសាងនៅសេចក្តីល្អទេឃើញទេបងហ្នឹងព្រោះសេចក្តីល្អគឺថាបើមានចំពោះបុគ្គលណាប្រចាំបុគ្គលណាគឺថាបុគ្គលនោះឯងតែងតែមានភាពសប្បាយរីករាយហ្នឹង គឺมันមានភៀបកដៅកាហាយបុគ្គលដែលសាងអំពើអាក្រកតេតាដែលមាននៅសិកដីកដៅកាហាយរូរ iel នៅក្នុងចិត្តផងហ្នឹងហើយគឺថាវត្តអារាមมันបានទាំងម៉ៅម្ដងផងហ្នឹងហើយមានការมันពេញចិត្តมันសบายចិត្តត្រង់ដែលឃើញគេមកវត្តអារាមក៏មានដែរ អ្នកខ្លះណានិយាយហ្នឹងហើយហ្នឹងគឺចំពោះការដែលមិនបានសាងនៅសិក្តិដែលល្អច្រើនឃើញគេធ្វើនៅសិក្តិដែលល្អបែរជាមិនពេញចិត្តទេហ្នឹងហើយឬក៏ថាធ្វើសិក្តិដែលល្អផ្សេងផ្សេងដែលបុគ្គលជាសពអរោចបុគ្គលដែលសាងនៅសិក្តិដែលល្អឲ្យហ្នឹងក៏មិនពេញចិត្តដែរហ្នឹងហើយបន្តែអ្នកដែលពេញចិត្តចំពោះសិក្តិដែលល្អគឺថាធ្វើសិក្តិដែលល្អបានតែងាយអញ្ចឹងបាន ព្រះសមាសម្ពុតងសំដែងថាបុគ្គលដែលមានការសាងល្អហ្នឹងគឺថាអឺគឺពេញចិត្តនៅក្នុងការធ្វើជាសក្តិល្អហ្នឹងដោយងាយនឹងឲ្យអ្នកដែលធ្វើនៅភូមិអក្រក់ហ្នឹងគឺថាពេញចិត្តនៅក្នុងអង្ភើអក្រក់ហ្នឹងដោយងាយហ្នឹងហើយអញ្ចឹងសត្វបរោះនិងអសត្វបរោះហ្នឹងវាដាច់ដោយលែកពីគ្នាណាហ្នឹងហើយ ញាតិញោមពុទ្ធបរិស័ទដឹងថាសັບបរោះនឹងយ៉ាងណាអសັບបរោះនឹងយ៉ាងណាគឺយ៉ាងដឹងហើយឆ្ងាយនឹងដូចជារឿងបុគ្គលដែលឆ្ងាយនឹងគឺមានសិភាបប្រព្រឹត្តខុសឆ្ងាយពីគ្នាណាញាតិញោមនឹងដូច្នេះសັບបរោះនឹងចូលចិត្ត ក្នុងការបំពេញទៀនក្នុងការដែលមានសទ្ធាមានសិលប្របួលគ្នាធ្វើបន់ធ្វើសក្តិលោដឹងគុណមេត្តាបេតាថ្ងៃបន់ថ្ងៃទៀនអីក៏អ្នកឃើញដល់ពពកបរោះនឹងឬក៏លោកអ្នកដ៏មានគុណมันមិនមែនត្រឹមតែថាធ្វើបន់ចំពោះអ្នកដែលស្លាប់អ្នកដែលនៅរស់ហើយអ្នកដែលស្លាប់ទៅมันគិតនោះទេ ហ្នឹងគឺថាចម្ពោះពុទ្ធបរិស័ទចម្ពោះលោកសពបរោះហ្នឹងគឺនឹកឃើញដល់គុណដែលខំបំរើខំដែលធ្វើសេចក្តីល្អជាមួយលោកណាក់តំមានគុណតាំងពីនៅរស់ហើយហ្នឹងគឺថាគាត់ស្លាប់ទៅហើយក៏នៅតែនឹកឃើញដែរហ្នឹងហើយណាព្រោះហ្នឹងគឺជាការល្អសម្រាប់ពុទ្ធពៈបរោះសម្រាប់បុគ្គលអ្នកប្រាជ្ញដែលស្រុកខ្មែរយើងដឹកនាំឲ្យពុទ្ធបរិស័ទហ្នឹងកុំឲ្យភ្លេច នឹងលោកអ្នកនាមគុណហ្នឹងបងនឹងរឿងការដឹកនាំធ្វើបនកាន់បនភ្ជុំបនអីហ្នឹងគឺជាការនិករលឹកក៏ប៉ុន្តែក្នុងសម័យកាលនេះគឺថាយើងធ្វើមិនពេញលែងកហើយប៉ុន្តែគងងាយនឹងការធ្វើបានដែរនឹងញាតញោមពុទ្ធបរិស័ទនឹងតាមការណែនាំជាការប្រុងប្រយ័តទាំងអស់គ្នាទៅនឹងយើងធ្វើបានតាមលទ្ធភាពណាដែលអាចធ្វើបានប៉ុន្តែ យើងក៏មានការប្រព្រឹត្តទៅທາງមិនបាច់ចាំធ្វើបនអីបន្តទៅទៀតទេអាហ្នឹងយើងខាតខាតសឹកដៃល្អនឹងដែលយើងត្រូវសាង ព្រោះយើងធ្លាប់តែពេញចិត្តធ្វើសេចក្តីល្អនឹងយើងក៏បន្តធ្វើទៀតប៉ុន្តែអ្វីដែលយើងធ្វើបានគឺវាងាយយើងត្រូវតែរៀនសិក្សាបន្តតែហ្នឹងហើយធ្វើអីបានទៅតាមបច្ចុប្បន្នកាលនេះយើងអាចធ្វើបានតាមណាយើងអាចធ្វើបានប៉ុមហ្នឹងហើយយើងសុបាយចិត្តហ្នឹងគឺថាចំពោះសັບអរោះគឺលោកងាយទៅធ្វើសេចក្តីល្អហ្នឹងអបិបាកទេ ងាយចំពោះបកលដែលជាអសបរມັນសបាយចិត្តហើយសំបីតមកវត្តអារាមហ្នឹងគឺថាมันបានមកម្ដងផងនឹងរិទ្ធគុណទេដិលអ្នកតន្តីទៅឲ្យនឹងធ្វើទៅខាតថាវិការនាំມັນឲ្យរិទ្ធចម្រើននឹងតាមកាពិតការសាងសិក្ដីល្អគឺមាននៅក្នុងចិត្តផង ពតបរិស័ទយើងដែលសបាយរីករាយក្នុងការធ្វើទានក្នុងការអតិិសនឹងដល់ពុបបការីជននិកលឹកហ្នឹងឯងគឺថាដល់លោកអ្នកដ៏មានគុណឬក៏ពុបបការីដែលបានធ្លាប់ធ្វើសិកដីល្អមកពីមុនមកហ្នឹងគឺថានិកលឹកអំពីគុណនឹងឯងទើបធ្វើតើបាទឃើញទេអានេះគឺជាការល្អជាការប្រព្រឹត្តទៅដើម្បីប្រយោជន៍ នឹងដល់ខ្លួនឯងនឹងមានការប្រព្រឹត្តប្រយោជន៍ដោយខ្លួនឯងបានតែសេចក្តីសុខហើយគឺថាមិនចោលចំពោះលោកអ្នកដែលមានគុណនោះទេនឹងគឺមានភេបកតញ្ញូអញ្ចឹងនឹងគេហៅថាពុទ្ធបរិស័ទយើងដែលជាអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺយល់ដឹងអំពីគុណនឹងច្បាស់លាស់បាទ នឹងឯងមិនយើងកាន់តថាមកវត្តអារាមហ្នឹងកាន់ត្វ្រាក់ហ្នឹងมันយល់ទេគឺថានិកឃើញគុណហ្នឹងគុណគឺសេចក្តីល្អហ្នឹងដែលឆ្លត់ធ្វើជាមួយនឹងពုံម្ដាយនៅរស់ហើយគឺថាมันត្រឹមតែប៉ុណ្្នឹងបើទោះបីជាកត់ស្លាប់ទៅក៏នៅតែនិកឃើញដែរអញ្ចឹងគឺមាននណាត្រូវថ្វាយទៀនត្រូវធ្វើអតិស្សទៅគឺពុតបស់សัตว์យើងនឹងឯងនឹងមានការកាន់បិណ្ឌឬក៏ភ្ជុំបិណ្ឌអីហ្នឹង ន pues ឹងឬក៏ធ្វើវែនប្រចាំខែប្រចាំឆ្នាំប្រកេនចង្ហានលោកហ្នឹងគឺនៅតែនិក្រលឹកឧទ្ទិសចំពោះលោកអ្នកដ៏មានគុណហ្នឹងឯងឃើញទេអញ្ចឹងបកគលដែរជាសពបរោះហ្នឹងគឺរសារកន្លងគឺរសារនៅសក្តិល្អហ្នឹងគឺតែជាប់ខ្លួនតែម្ដងហ្នឹងប៉ុន្តែចំពោះបកគលដែរມັນសបាយចិត្តចំពោះសក្តិល្អມັນសបាយទេញាតិយំ ណងឲ្យដូចបានលើកមកហើយនឹងទោះបីជាអ្នកតន្ត្រីបពួលមកយ៉ាងណាក៏มันពេញចិត្តដែរនឹងថែមទាំងមានពាក្យมันល្អទៅទៀតនឹងថាទៅប៉ុននឹងបានប្រយោជន៍អីហើយជូនប៉ុននឹងបានអីនឹងយកទៅខ្លួនឯងទៅណងឯង រឿងហ្នឹងគឺมันសบายចិត្តមិនតែត្រឹមតែសម័យកាលនេះទេណាបងហ្នឹងហើយសម័យកាលមុនមុនក៏មានអញ្ចឹងមានអ្នកខ្លះអញ្ចឹងដែរហ្នឹងហើយមានទេវតាខ្លះក៏ពេញចិត្តនៅក្នុងការដែលគេថ្វាយទៀនទៅហើយទេវតាខ្លះទៀនมันពេញចិត្តដែរបងអាហ្នឹងឲ្យមានអញ្ចឹងអានឹងរឿងដែលมันពេញចិត្តហ្នឹងក៏ប៉ុន្តែអ្វីដែលយើងគិតថាជាប្រយោជន៍គិតថា ធ្វើទៅនាំមកនៅសេចក្តីសុខសេចក្តីចម្រើនហើយធ្វើទៅគឺថាវាមិនខាតបងអីទេគឺយើងធ្វើទៅបងនឹងបានជាការចម្រើនទៅដោយសេចក្តីល្អប្រចាំចិត្តនឹងគឺថាជាការសុភារចិត្តបងតិចក្តីច្រើនក្តីឬក៏មសយបែណាដែលយើងអាចធ្វើបានឲ្យតែជាសេចក្តីល្អគឺមិនបោះបងអានឹងគឺថាជាការល្អសម្រាប់យើងហ្នឹងបង អញ្ចឹងយើងត្រូវសាងនៅប្រយោជសាងនៅសេចក្តីល្អហ្នឹងសម្រាប់ខ្លួនយើងនឹងចេះវាងការដែលយើងក្លាយទៅជាបុគ្គលដែលប្រព្រឹត្តមិនល្អហ្នឹងជាបុគ្គលអសបារោះហ្នឹងយើងស្អប់គប់យើងធ្វើមិនល្អអាហ្នឹងវាទៅតាមហ្នឹងហើយសេចក្តីល្អហ្នឹងអត់ចម្រើនទេហ្នឹងហើយចម្រើនតែរឿងអាក្រក់នៅក្នុងជីវិតហ្នឹង អញ្ចឹងខ្ញុំនយោមពុតបរិស័ទខ្លះគិតថាខ្ញុំហេតុអីបានជារងទុក្ខលំបាកវេទនាมันបានសោកអីនេះមានតែរឿងនេះរឿងនោះក្នុងជីវិតប្រចាំថ្ងៃហ្នឹងនឹងរឿងដែលយើងសាងជួនកាលប៉ុណ្ណាហ្នឹងយើងអាក់អន់ចិត្តសុពលមិនមែនបែបយើងมันបានសាងសេចក្តីល្អអញ្ចឹងសេចក្តីអាក្រក់នឹងឯងវាមកលុយលុកធ្វើឲ្យយើងហ្នឹងมันបានសោកតែ នៅតែអញ្ចឹងយើងត្រូវសាងសេចក្តីល្អទៅនឹងមានអឺទៀនក៏ធ្វើទៅហើយចង់រក្សាសើក៏រក្សាទៅសាងសេចក្តីល្អទៅនៅក្នុងជីវិតនឹងដើម្បីបានជាគុណតម្លៃសម្រាប់ជីវិតដែលយើងរសនៅហ្នឹងហើយបើយើងរសនៅហើយយើងខ្ជះខ្ជាយយើងមិនបានសាងសេចក្តីល្អនឹងគឺប្រព្រឹត្តទៅនាំឲ្យយើងនឹងមានសភាពដែលគួរឲ្យស្ដាយបងស្ដាយ នឹងហើយដូចញាតិញោមខ្លះទៅគាត់ប្រឹងប្រែងធ្វើកិច្ចការងារជាច្រើនកាងារនោះឯងគឺការចិញ្ចឹមជីវិតមានកូនមានប្តីមានប្រពន្ធនឹងចិញ្ចឹមម្ដាយពុករហូតដល់ប្រឹងប្រែងធ្វើកាងារជាច្រើនដើម្បីសន្សំប្រាក់នឹងធ្វើទៅគឺថាដើម្បីបានជាអ្នកមានចឹងទៅសบายចិត្ត ណឹងហើយប៉ុន្តែมันបានសាងសិគរិយល្អខ្លះនោះទេនឹងប្រឹងប្រែងអឺតែចិញ្ចឹមគេឬក៏ប្រឹងប្រែងឲ្យមានទ្រព្យសម្បត្តិហូហៀរចឹងទៅប៉ុន្តែសិគរិយល្អអត់មានហ្នឹងហើយរឿងគេប្រ ន so to ឹងឯងដល់តើហួងហែងដល់តើមានច្រើនទៅនឹងថ្ងៃមួយក៏តែត្រូវពេលវេលាដែលយើងដល់ហើយព្រមមនុស្សយើងកើតចាស់ឈឺស្លាប់អត់មានគិច្ចរួយទេនឹងឯងគ្មានបុគ្គលណាមួយអាចគិច្ចផុតទេនឹងឯងតើកើតហើយចាស់នឹងឯងយើងប្រឹងប្រែងតាំងពីក្មេងនឹងមានកូនមាន ត្របសម្បត្តិហើយនឹងប្រឹងប្រែងរហូតដល់មានត្របសម្បត្តិហើយយើងដល់ចាស់ហើយហ្នឹងគឺតែអត់បានដឹងថាខ្លួនឯងហ្នឹងគឺនឹងកើតចាស់ឈឺទេដំបូងណានឹងដល់ពេលសវងនឹងមានបានមានត្របសម្បត្តិច្រើនចឹងទៅហ្នឹងហើយអត់ដឹងថាខ្លួនឯងហ្នឹងកំពុងតែថិតនៅក្នុងកើតចាស់ឈឺស្លាប់ហ្នឹងទេហ្នឹងហើយ ដោបពេលប្រឹងយូរយូរទៅដោបពេលចាស់ទៅវាចាប់បានឈឺហ្នឹងហើយឈឺហ្នឹងយើងដឹងស្រាប់ហើយបាទហ្នឹងហើយត្រូវគេអូសរ៉ទេស្ឬក៏អីចឹងទៅអ្នកខ្លះទៅក៏ដេកដួលនៅលើកเตលអ្នកខ្លះទៅក៏រហូតដល់ល្ងវែងព័ន្ធបាទរោគខ othor រោគ A มันឃើញទេខ្ញុំហ្នឹងហើយជីវិតចុងក្រោយជួនកាលនឹងរត់ ធោះអត់ឃើញហើយសាងតែអំពើបាបព្រោះដូចជាត្រូវកាប់សម្លាប់សัตว์អីចឹងទៅនឹងអាចារ្យនឹងទៅឲ្យធោះណាពុតធូវាមិនទៅជាពុតធូទៅជាមកក្បាល4ខំអីចឹងទៅនឹងឯងពុតធូទៅដេញចាប់ស្អានេះសัตว์នោះនឹងអានឹងដឹកឃើញចឹងណាហ្នឹងឯងទៅហ្វ្រេកចឹងទៅมันបានទៅរោពុតធូឯណាឃើញទេនឹងដោយសារតែ យើងសាងនៅរឿងមិនល្អជាច្រើនកម្មនឹងវានិមិត្តឲ្យយើងឃើញបងនូវសភាពបែបមិនល្អនោះឯងកដៅកាហាយម៉ូម៉ៅនឹងស្រែករួដោយជាគោដោយជាជ្រូកអីចឹងទៅទៅកັບសម្លាប់នឹងមួយជីវិតនឹងមិនបានសាងសេចក្តីល្អអញ្ចឹងក៏មានសភាពមិនសុខមិនស្រួលទេបងនឹងដោយសារការសាងនៅរឿងមិនល្អនេះឯង ຈັງរໍສະກຣ ેટ ລໍມັນຄືຍະນາອາຈາឲ្យປໍຢ່າງນາກໍນຶກມັນຄືໄດ້ຫນັງໃຫ້ປราบឲ្យນັກລະລຶກອັງປີປະພຸດທະຄຸນປະທໍມະຄຸນສັງຄະຄຸນອີ່ກໍລ້ອມຄືພ້ອມປໍຫນັງວົງວ ேன் ວົງວອນໂຕນະອັນນັ້ນເດການສ້າງເລື່ອງມັນຫຼໍประจําຊີວິດຫນັງອາເລື່ອງນັ້ນແມ່ນບໍາໄພຍັດຍົມແຕ່ວ່າມີເຈາະນະໄດ້ໃຫ້ປໍໄດ້ຈູບຫນັງແດວວົງວ ேன் ວົງວອນຫນັງ នឹងគឺដេតការប្រឹងប្រែងទៅផ្លេចខ្លួនផ្លេចខ្លួនផ្លេចសាងសក្តិដែលល្អដល់អញ្ចឹងទៅជីវិតចុងក្រោយនេះនឹងមានទ្រពសម្បត្តិប៉ុណ្ណាក៏ដោយប៉ុន្តែដេកដួលនៅកណ្ដឹងកន្ទဲ l ឲ្យមានអីនឹងត្រូវទៅសាងសក្តិល្អយ៉ាងម៉េចអត់ទេបងហ្នឹងហើយដូចជាអ្នកខ្លះត្រូវគេអូស នឹងតរទេសអស់ទៅចង់មកវត្តក៏មិនបាននៅកង្វល់កង្វល់នៅក្នុងផ្ទះហ្នឹងក៏អញ្ចឹងទៅនឹងវិញវាន់ទៅឯងហ្នឹងក៏មានហ្នឹងហើយត្រូវទៅធ្វើសេចក្តីល្អឯណាបានឃើញទេហ្នឹងដល់តែមានតបសម្បត្តិទៅនឹងចង់ក្រោយទៅចំគេរៀបចំឲ្យគេមានគេបានគេសុកស្គ្រត់អស់តែខ្លួនឯងនឹងដល់ ឈ bon, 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 ឺបើចាស់ហើយឈឺបើចរាមកដល់នឹងចាប់តាមត្រេតត្រូនទៅមិនដឹងនិយាយទៅណាហើយចောင်းសាងសេចក្តីល្អជាងការទ្របសម្បត្តិមានតែមិនដឹងទៅធ្វើយ៉ាងម៉េចបើឃើញទេនឹងវាអត់មានពេលវេលាអញ្ចឹងយើងត្រូវដឹងថាក្នុងដំណើរជីវិតរបស់យើងនឹងប្រឹងប្រែងរកធ្វើអីវាជារឿងរបស់យើង នឹងលើត្រូវធ្វើណាបងនឹងមានប្រតមានសម្បត្តិអីក៏ប្រឹងទៅប៉ុន្តែត្រូវប្រឹងសាងនៅសេចក្តីល្អផងពីព្រោះដំណើរជីវិតរបស់យើងនឹងគឺមានកើតហើយចាស់ឈឺវាស្លាប់ចុងក្រោយអត់មានបុគ្គលណាមួយ கெ ិច្ខត់ទេហ្នឹងហើយអញ្ចឹងបើយើងគិតតែសាងរឿងមិនល្អនឹងយើងអត់មានអ្វីជាទីពឹងទេបង អានរសៀងសាងរឿងរឿងមិនល្អយើងអត់មានអ្វីជាទីពឹងទេអ្នកនយមណានឹងទីមផុតទៅយើងនឹងដល់នៅសេចក្តីទុក្ខលំបាកនឹងមានការកើតទុក្ខមិនសុខចិត្តអ្នកឃើញដល់ពីមុនមានកម្លាំងប៉លាំងមានប្រាជ្ញាមានស្មាតណីគ្រប់គ្រាន់នឹងអាចធ្វើបොន់អាចធ្វើអីបានឬក៏ធ្វើសេចក្តីល្អជាមួយអ្នកដទៃផ្សេងផ្សេងបានតែខ្លួនមិនបានសាងទេ នឹងដល់ពេលខ្លួននឹងឈឺទៅអ្នកឃើញស្ដាយក្រោយបងទៅណាក៏មិនរួចអាហ្នឹងគឺជារឿងដែលយើងខកចិត្តខកអំណងចឹងណាណាបងអញ្ចឹងបានយើងត្រូវសាងនៅសេចក្ដីល្អឲ្យហើយតរដែរជីវិតនឹងរស់នៅមិនត្រូវដើរទៅតាមផ្លូវអសបអរោះនោះទេនឹងត្រូវសក្កានទៅតាមផ្លូវនឹងដើរទៅតាមផ្លូវអសបអរោះនឹងដែល លោកសពអរោះហ្នឹងมันបោះបងនៅសក្តិល្អទេតែតែសាងនៅសក្តិល្អនឹងឲ្យសាងជាប្រយោជន៍ជាច្រើនបងនឹងដែលយើងទាំងអស់គ្នាក៏បានដឹងហើយបងហ្នឹងมันបោះបងចោលនៅសក្តិល្អទេចំពោះបុគ្គលសពអរោះឲ្យធ្វើសក្តិល្អហ្នឹងបានដោយងាយបងនឹងរីឯសពអរោះมันងាយទេណាបងនឹងឲ្យមកស្ដាប់ធម៌មកធ្វើសក្តិល្អហ្នឹងมันបានទេ នឹងមិនងាយទេតែចម្ពោះសបអរះនឹងគឺធ្វើសិក្រៃល្អហើយនឹងទោះបីជាត្រូវមានអ្វីដែលត្រូវខៀខាំងរីយ៉ាងយ៉ាងតាតែនៅតែសាងនូវសិក្រៃល្អបានឃើញទេនឹងដែលចម្ពោះបកលសបអរះផងហ្នឹងហើយมันបោះបងស្លมันបោះបងសិក្រៃល្អប្រចាំជីវិតនោះទេហ្នឹងហើយគឺថាត្រូវតែសាងនូវសិក្រៃល្អ នោះអ្នកឃើញថាសិក្កេយល្អនេះឯងគឺជាប្រយោជន៍សម្រាប់ខ្លួនគាត់គ្រប់គ្នានឹងតែត្រូវស្ាងឃើញទេហ្នឹងហើយអញ្ចឹងគឺត្រូវស្ាងនៅប្រយោជន៍នឹងដូចអនុញ្ញាតពុតមរិទ្ធស័ព្ទទាំងអស់គ្នាហ្នឹងអ្នកណាក៏ចង់បានប្រយោជន៍គឺចង់បាននៅសិក្កេយសុខសិក្កេយចម្រើនគ្រប់តែគ្នាហ្នឹងគ្មានបុគ្គលណាមួយចង់បាននៅសិក្កេយទុកទេ អញ្ចឹងដើម្បីចង់បាននៅសក្តិសិទ្ធិសក់ហ្នឹងតតតែយើងសាងគ្របគ្នានឹងដោយខ្លួនឯងបាទនឹងយើងមិនបោះបង់ចោលនឹងឲ្យនៅក្នុងវេលារិទ្ធិការនេះក្រុមអត្មាភិបចង់លើកយកអំពីទវានៃប្រយោជន៍នឹងដែល ពុតບໍລິສັດយើងបានសិក្សាទាំងអស់គ្នាទៅនឹងឯបត្រៃបិដកលេខនឹង48ទំព ور 37ហ្នឹងគឺលោកសំដែងនៅក្នុងជាដកទេតែអាភីមិនបានលើកយកមករឿងអីវែងឆ្ងាយទេតែចង់លើកយកអំពីទឿនៃប្រយោជន៍ហ្នឹងដែលលោកលើកមកគឺថាមានរហូតដល់6ហ្នឹងដែលយើងទាំងអស់គ្នាសិក្សាទៅញាតិញោមពុតບໍລິສັດ នឹងមានឱកាសមានពេលវេលាក៏មាននៅក្នុងប្រជាដកនៅក្នុងគោលធម៌សិក្សានានាឲ្យផ្សេងផ្សេងដែលដកយកមកអំពីប្រត្រៃបដដែលជាពុទ្ធវចនៈរបស់ព្រះនិមិត្តពភៈហ្នឹងយើងរៀនតើសិក្សាទាំងអស់គ្នាដើម្បីស្វែងយល់អំពីប្រយោជន៍នឹងពីព្រោះក្នុងដំណើរជីវិតរបស់យើងហ្នឹងសិតតែជាអ្នកចង់បាននៅប្រយោជន៍ ក៏ប៉ុន្តែមិនឹងថាប្រយោជន៍អ្វីដែលនាំមកយើងបានប្រព្រឹត្តទៅនាំបានប្រយោជន៍ព្រឹកប្រកបណោះបងហ្នឹងហើយអញ្ចឹងគឺនៅក្នុងសេចក្តីហ្នឹងគឺថាអាត្មាភិបនឹងលើកយកមកម្ដងមួយម្ដងមួយនឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទនឹងគឺថាបានស្ដាប់ទាំងអស់គ្នាបងហ្នឹងគឺនិយាយអំពីប្រយោជន៍ហ្នឹងនឹងទី1គឺថាបុគ្គល ប្រាថ្នាលៀបដល់អដោនគឺការមិនមានរោគនេះហ្នឹងគឺទី1ណានេះហើយទី2សិលណាហើយទី3ការយល់ឃើញតាមបណ្ឌិតអ្នកអ្នកចេះដឹងហ្នឹងហើយហើយនឹងទី4ឧបសាស្ដាប់ទី5អនុវត្តនៅសច្ចរតធម៌ហ្នឹងហើយ ដល់ទីណ៎ទី5នៃការមិនរញរៀងិច្ចណ៎ទី1គឺអ្នកប្រាថ្នានៅការដែលមិនមានរោគនឹងនឹងគឺទី1នេះយំណាហើយទី2គឺមានសិលទី3គឺយល់ឃើញតាមបដិទ្ធអ្នកចេះដឹងទី4ឧស្សាហ៍ស្ដាប់ដល់ទី5អនុវត្តប នៅសុចរិតធម៌ហ្នឹងហើយហ្នឹងហើយទី6គឺថាមិនរុញរានឯចិត្តណាមានមាន6នេះឯងបើដែលយើងសិក្សានិងស្ដាប់ទាំងអស់គ្នាទៅបើហ្នឹងគឺតើតរូវអំពីសិក្ក័យហ្នឹងឯបើដែលយើងទាំងអស់គ្នាក៏តែតែដឹងហើយថាក៏បីធ្វើប្រយោជន៍យ៉ាងណាហើយប្រយោជន៍ដែលត្រូវធ្វើនោះគឺយ៉ាងណា នឹងគឺទី1គឺថាបុគ្គលក៏ចេញប្រាថ្នាប្រាថ្នានៅលៀបដល់ដំគឺការមិនមានរោគ។យ៉ាងម៉េចបងគឺយើងទាំងអស់គ្នាតែងតែដឹងហើយនិយមពុតបរិបត្តិសម័យកាលនេះយើងគ្មានណានាមួយប្រាថ្នាឲ្យមានរោគនោះទេគឺគឺសម័យកូវីដនេះនឹងអ្នកណាក៏ចង់ជិះដែរក៏ប៉ុន្តែ អ <Tilicator> ាវាស្រ័យទៅលើការដែលយើងមានអនាម័យផងដែរពេទ្យពុទ្ធប្រព្រះអង្គសំដែងនៅក្នុងអានេះក្នុងការធ្វើទានហ្នឹងគឺថាទីមួយអនាម័យយ៉ាងហ្នឹងគឺថាតទៅនៅក្នុងអនាម័យដែរបងហ្នឹងហើយបើយើងអត់មានអនាម័យឲ្យគ្រប់គ្រាន់និងអត់មានការប្រុងប្រយ័ត្នទេអាហ្នឹងក៏មានរោគដែរឃើញទេបងហ្នឹងហើយហើយយើងទាំងអស់គ្នាគឺថាប្រាថ្នាណាបង មកកលនឹងគឺថាប្រាថ្នានៅភាពជាអ្នកដែលมันមាននឹងมันមានរោគនឹងគឺថាបានលៀបហែបើអឺយើងទាំងអស់គ្នាមានរោគគឺថាมันសុបាយចិត្តទេអញ្ចឹងគឺថាអឺធ្វើយ៉ាងម៉េចដែលมัน តបបីឲ្យមានរោគនោះគឺថាយើងត្រូវមានអនាម័យដែរបើនឹងឲ្យយិត្តញោមពុទ្ធបរិស័ទនឹងទៅកាន់ទីប្រជុំទីកន្លែងវត្តអារាមឯផ្សេងផ្សេងយើងត្រូវអឺដឹងថាកន្លែងណាដែលគួរអឺទៅអង្គុយចិត្ត ឬកន្លែងណាដែលយើងគួងវៀងហ្នឹងហើយឬកន្លែងណាដែលយើងត្រូវចូលហែដៃនឹងត្រូវលៀងយ៉ាងម៉េចហ្នឹងគឺសំអាតយ៉ាងណាគឺចេះវៀងកុំឲ្យមានមេរោគហ្នឹងចូលមកមានបៀនហ្នឹងគឺយើងត្រូវស្អាតចិនិច្ចបងហ្នឹងហើយមានកកមានអីចឹងទៅឬក៏ពាក់ម៉ាស់នឹងសម្រាប់ អឺយើងនៅរួមជាមួយកូនជាមួយប្តីជាមួយប្រពន្ធឬក៏អីហ្នឹងយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាអញ្ចឹងទៅហ្នឹងហើយការនិយាយចោចចានឹងអនាម័យសុខភាពតខ្លួនឯងហ្នឹងគឺយើងមានការប្រុងប្រយ័ត្នអញ្ចឹងទៅណាបងហ្នឹងហើយហើយមួយទៀតតកតងរឿងការទទួលទានអាហារហូបចុកអីហ្នឹងក៏វាជាការចាំបាច់ដែរបងហ្នឹងហើយអញ្ចឹងបាននិយមពុតបរិស័ទរៀបចង្ហាន់លោកឯហ្នឹងគាត់ប្រិតប្រៀង នឹងឯងគួរអាហារណាដែលយើងត្រូវប្រគិនលោកនឹងឯងមានជាតិគីមីឬក៏ជាតិมันមានគីមីឬក៏យើងមានការប្រុងប្រយ័ត្នផ្សេងផ្សេងណាញាតិខ្ញុំពតបោះសាក់ឡាគាត់មានអនាម័យនឹងឯងនឹកឃើញទាំងមហូបអាហារទាំងធ្វើឲ្យផ្សេងផ្សេងហ្នឹងគឺប្រុងប្រយ័ត្នហ្នឹងនេះអាហ្នឹងគឺគាត់នឹកឃើញថាបើ សងឆានទៅឬតែមានជាតិពុលមេតឯតទៅមានសុខភាពមិនល្អទេសម្បិតដល់ខ្លួនគាត់អ្នកទទួលទានអាហារហ្នឹងក៏មិនល្អដែរឃើញទេអញ្ចឹងគឺការប្រុងប្រយ័ត្នទាំងអស់គ្នាទៅគឺថានាំឲ្យកិច្ចផុតចាកអំពីរោគໂດຍបេជារោគណានោះមិនមកបៀតបៀនតែរោគផ្សេងផ្សេងវាអាចបៀតបៀនដែរ អ៊ីចឹងណាបងនោះគឺជីវិតរស់នៅប្រចាំថ្ងៃហ្នឹងមានអនាម័យកិតដល់សុខភាពនឹងការទទួលទានអាហារឯផ្សេងផ្សេងហ្នឹងក៏មានការប្រុងប្រយ័ត្នឃើញទេបងហើយតេតតនៅក្នុងហ្នឹងទៅថានាំឲ្យអាយុវែងហ្នឹងដូចប្រពុតប្រព្អងសម្ដែងទី1ទីគឺតេតតនឹងអាហារដែរនឹងអាហារណាដែលរលួយរលួយអាហារណាដែលនាំឲ្យមាននៅសុខភាពល្អហ្នឹងយើងទទួលទានទៅនឹងប្រព្រឹត្តទៅនាំឲ្យយើងហ្នឹងបានផុតចាស់អំពីរោគនឹងដែរបង នឹងឯងហើយរឿងជីវិតប្រចាំថ្ងៃហ្នឹងដូចជាយើងដឹងទៅសក32กระทรวงសុខាភិបាលឯកេប្រកាសទៅនឹងត្រូវធ្វើយ៉ាងណានឹងដែលយើងជៀសវាងអំពីផុតអំពីរោគសម័យការនេះបើអាហ្នឹងយើងប្រុងប្រយ័ត្នចឹងតែអាហ្នឹងបើហើយមួយទៀតរឿងអ្នកដែលកើតរោគច្រើនអ្នកខ្លះមើលមិនជាក៏ព្រោះតែអាស្រ័យបុគ្គលនឹងសាងកម្មមិនល្អដែរ ន the <T |ar|> ឹងដូចពីមុនមកអ្នកខ្លះទៅក៏ធ um ្លាប់សំឡាប់សัตว์ធ្លាប់មានបៀតเบียนសัตว์ហ្នឹងឯងមានបៀតเบียนសัตว์ព្រះពុទ្ធព្រះអង្គសំដែងពីសភាពនៃមគលដែរមានការបៀតเบียนសัตว์ហ្នឹងគឺថាកើតក្នុងកំណើតជាតិ নানা គឺប្រព្រឹត្តទៅនៅក្នុងភពជាមគលឈឺច្រាន នឹងហ្នឹងមិនត្រឹមតែឈឺច្រានប៉ុណ្ណឹងណាធ្លាក់រោគប្រែអសរកាយមកសល់នៅក្នុងអត្តភិបជាមនុស្សនេះគេថាក្នុងអត្តភិបជាមនុស្សនេះឯងគឺថាមានជំងឺច្រានហ្នឹងឯងឈឺច្រានហ្នឹងអាហ្នឹងมันโควิดក៏ដែរប៉ុន្តែអ្នកខ្លះទៅឈឺនេះឈឺនោះរាប់មិនអស់ឯងតែដោយសារឯងតែសាងកម្មมันល្អហ្នឹងឯងបង អាយយើងមិនដឹងទេណាអាមាត្យភិបក៏មិនដឹងថាញាតញោមសាងកម្មអីដែរប៉ុន្តែយើងជឿច្រើនមើលມັນជាហ្នឹងគឺថាវាអាចប្រព្រឹត្តទៅដោយសារតែយើងសាងរឿងមិនល្អហ្នឹងឯងបោះហ្នឹងឯងអញ្ចឹងយើងធ្វើមិនដើម្បីឲ្យមានសុខភាពល្អមាននៅភិបដែលមិនមានរោគហ្នឹងបើនិយាយពីអានិសងក៏ពុទ្ធប្រព្អងទ្រង់សំដែងទៅប្រកេន អឺនៅហៅថាពេទ្យជ្ជទានឬក៏ធនាំបើកិលានពេទ្យជ្ជបច្ច័យហ្នឹងណាអាហ្នឹងគឺថាដល់អ្នកមានសិលឬក៏លោកអ្នកគោរពប្រតិបត្តិឬក៏ឲ្យអ្នកណាផ្សេងផ្សេងដែលយើងធ្វើទៀនហ្នឹងហៅថាជួយព្យាបាលហ្នឹងដែលមានធនាំព្យាបាលរោគហ្នឹងគឺថាប្រព្រឹត្តទៅมันមានរោគបើហ្នឹងហ្នឹងគឺមានអានិសងចឹងដែរ ក៏ប៉ុន្តែនៅក្នុងនៃសេចក្តីនេះគឺថាតកតងពីបុគ្គលដែលប្រាថ្នាឬក៏ថាមានលៀបដល់ដំដាសាដែលມັນមានរោគហ្នឹងគឺជាការដែលល្អណាស់ញាតិញោមបព៌តស័តហ្នឹងហើយបុគ្គលដែលមានរោគគឺថាມັນសុភាយចិត្តទេ នឹងឯងការធ្វើទៀនធ្វើសិក្តិល្អមកវត្តអារាមថ្វាយង្គមนมัสការបរតនៈត្រៃអីហ្នឹងគឺថាអត់ពេញចិត្តទេណាញាតិញោមព្រោះអីព្រោះឈឺមិនដឹងជិះនឹកឃើញពពុតណាតណែអញ្ចឹងគឺថាវិបាកហ៎វិបាកនៅក្នុងកាយនឹងឯងគួយស្ដាប់ធម៌ក៏វិបាកមិនបានមួយម៉ោងផងក៏ចកដៃចកជើងនឹងឯងឬក៏ថាសវាំងភ្នែក ឯនឹងដាសារោគនឹងវាបៀតเบียนណាប៉ហ្នឹងឯងចឹងទៅក៏មិនសុបាយចិត្តហើយចង់ទៅចម្រើននៅសម្មតៈវិបស្សនាអីណានៅក្នុងកល័យស្ងាត់ក្នុងកល័យណាក៏អត់សុបាយចិត្តដែរពីព្រួយពីព្រោះឈឺច្រើហ្នឹងឯងអញ្ចឹងបានព្រះពុទ្ធប្រោនទ្រលើកមកថាបុគ្គលដែលហ្នឹងឯងមិនមានរោគណែឯងគឺជាលៀបណាហ្នឹងឯងអញ្ចឹងយើងទាំងអស់គ្នាកាណាបើ มันមានរោគគឺថាជាទ្វានៃការញ៉ាំងនៅប្រយោជន៍ដល់ឲ្យបានច្រើនហ្នឹងឯងយើងចង់ធ្វើអីក៏បានដែរហ្នឹងឯងបើធ្វើការងាររាជការឬកាងារអីផ្សេងផ្សេងដែលត្រូវធ្វើដោយកម្លាំងកាយក្តីកម្លាំងប្រាជ្ញាក្តីគឺថាអត់ស្មុកស្មាញទេដោយសារតែมันមានរោគណាបងมันមានរោគនោះវាបៀតเบียนតើកាលណារោគបៀតเบียนហើយនឹងធ្វើអីក៏มัน สบายដែរអ្នកខ្ញុំអត់អត់អត់ពេញចិត្តនៅក្នុងការធ្វើនោះទេដែលស្អាតជឿច្រើនណាបងហ្នឹងហើយអញ្ចឹងគឺយើងមានការថែរក្សាសុខភាពឲ្យបានល្អនេះគឺថាណ้อมមកនៅលៀបអ្នកខ្ញុំ អ្នកខ្លះមានទ្របសម្បត្តិហូហៀរក៏ដែរប៉ុន្តែបើមានទ្របសម្បត្តិច្រើនប៉ុន្តែบ่ឈឺច្រើនក៏ពិបាកដែរអត់សบายចិត្តទេមិនដឹងធ្វើអីបានល្អទេนั่นគឺដនសាតែមានរោគនឹងវាបំផ្លាញបំផ្លាញនៅការងារបំផ្លាញនៅដែលយើងត្រូវធ្វើបន្តទៅវាអត់ បានពេញលេងណាញាតខ្ញុំនឹង lain តែឈឺនេះឈឺនោះនឹងចង់ទៅស្ដាប់ធម៌ក៏មិនបានចង់ទៅធ្វើទៀនចង់ទៅវត្តនេះវត្តនោះឬក៏ថានៅនឹងផ្ទះហ្នឹងចង់ជួយធ្វើកិច្ចការងារកូនខ្លះក៏មិនបានឬក៏ជួយអ្នកតន្ត្រីក៏មិនកើតដែលសារតែឈឺច្រាហ្នឹងឯងហ្នឹងវាមិនសប្បាយចិត្តណាស់ណាបងហ្នឹងគឺលោកលើកមកនឹងទី1ហ្នឹងគឺថាបុគ្គលគឺប្រាថ្នាលៀបដរដំគឺការដែលមិនមានរោគ ហ្នឹងហើយអញ្ចឹងបញ្ញត្តិញាតិញោមបាល់សាទអូអ្នកខ្លះទៅសុំឲ្យខ្ញុំកណារនឹងមានសុខភាពល្អមានអាយុវែងហ្នឹងសុំអញ្ចឹងណាប៉ុន្តែបើយើងមិនបានសាងសុំក៏មិនបានដូចចិត្តដែរណាញាតិញោមហ្នឹងឯងគុំថាយើងមិនបានធ្វើណាមិនចង់និយាយថាញាតិញោមដែរមិនបានធ្វើសេចក្តីល្អមិនបានសាងសេចក្តីល្អ រង a យើងទៅសុំដូចមកសុំអត្តមាសុំអីមិចមានអីអត់នេះលោកនឹងតើយើងសាងសក្តិដ៏ល្អឬក៏ថាយើងប្រុងប្រយ័ត្នដោយមានភាពប្រុងប្រយ័ត្ននឹងគុំចេះតែមានការប្រព្រឹត្តទៅដោយការធ្វើប្រហេះនឹងគេណែនាំគេប្រាប់ទៅយើងត្រូវតាមការដែលគេប្រាប់ឬក៏ពេតប្រាប់អ៊ីចឹងទៅយើងប្រឹងប្រយ័ត្នអ៊ីចឹងទៅអាហ្នឹងក៏កិច្ចផុតអំពីโรคនឹងដែរ ចឹងហ្នឹងអាហ្នឹងចឹងដែលជាទវានាំមកយើងបានប្រយោជន៍ហ្នឹងឯងសម្រាប់ផ្សាំងសេចក្តីល្អឲ្យផ្សេងៗវាងាយស្រួលបងហ្នឹងឯងអាហ្នឹងគឺអឺលោកលើកមកអញ្ចឹងបងអ្នកដែលមានរោគហ្នឹងគឺថាជាលៀបដកដំហ្នឹងឯងបងហើយទី2លោកលើកមកថាសលហ្នឹងបងអ្នកដែលមានសលណាណាបងហ្នឹងឯងគឺយើងដឹងហើយបងសលហ្នឹងគឺល្អណាស់ញោមពុទ្ធបរិស័ទ ណឹងហើយសិល5សិល8សិល10ឬក៏ចក្រានៃរយយត់ល្អហ្នឹងគឺថាវាប្រព្រឹត្តទៅនៅក្នុងសិលហ្នឹងតែកាលណាពុទ្ធបរិស័ទមានសិលគឺសបាយរីករាយនិងប្រព្រឹត្តទៅគឺថាជាប្រយោជន៍បើជាទឿនដែលនាំមកយើងបានប្រយោជន៍ច្រើនហ្នឹងហើយដូចនិយាយញោមពុទ្ធបរិស័ទចង់ចម្រើនកម្មដ្ឋានចម្រើនអីក៏បើយើងមានសិលมันល្អมันស្ងប់ ច <the> <the <când> <invoke> <the> ិត <the> ្ត <amigo> ណាញាតិញោមពុតបរិស័ទអញ្ចឹងយើងមានសិលល្អផលប្រផង់មុននឹងចម្រើនកម្មដ្ឋានឬក៏អីផ្សេងផ្សេងញាតិញោមពុតបរិស័ទនឹងសមាទានសិលទៅគឺថាមានភាពស្រឡះស្រឡំបាទនឹងដៃហើយយើងមិននឹកឃើញដាច់សក្ការបត់អីហ្នឹងគឺថាវាបានប្រយោជន៍ច្រើនបាទដូច្នេះបុគ្គលមានសិលហ្នឹងហើយមានសិលនៃឯងគឺសំខាន់ទៅទៀតមិនត្រឹមតែថាយើងភាពជា អើគោរពប្រតិបត្តិនៅក្នុងធរប៉ុណ្ណឹងទេចំពោះបុគ្គលដែលនៅក្នុងក្របខ័ណ្ឌផ្ទះបាទហ្នឹងហើយដូច្នេះទៅធ្វើកិច្ចការងារប្រចាំថ្ងៃអីហ្នឹងបាទសម័យកាលនេះនឹងគេទៅសម្ភាសគេសួរអំពីអឺមេរយាតអាការប្រព្រឹត្តរបស់យើងហ្នឹងជាពិសេសការអឺលួចប្លន់អីហ្នឹងយញ្ញោមតកតងពីហ្នឹងគឺគេ ហើយយើងមានសម្បត្តិបញ្ជាក់ថាយើងនឹងជាបុគ្គលស្អាតស្អំអត់ទេអាហ្នឹងបានគេទទួលធ្វើកិច្ចការងារហ្នឹងតែយើងអត់ដឹងទេអាហ្នឹងជាលក្ខណៈដែលត្រូវរើសហ្នឹងណាបងរើសបុគ្គលដែលមានភាពទៀងត្រង់មានប្រកបប្រជាមានសិលហ្នឹងនឹងដែលมันលួចมันប្លន់มันកុហកនឹងគឺថាគេចោលចិត្តនឹងបើយើងអឺมันមានសិលហើយมันពិតมันទៀងត្រង់បងណា អាកលេចក្លាយចឹងទៅមេរយាតมันល្អគេផ្ទៀងផ្ទាត់ទៅតាមនឹងហើយយើងធ្លាប់ជាប់ទោះដនសាលួចដនសា plon ឬក៏អីហ្នឹងគឺសំឡាប់អីហ្នឹងគឺគេមិនទទួលជាប់ទេហ្នឹងគឺគេរើសរអចឹងផងតែយើងអត់ដឹងថាហ្នឹងគឺរើសចំពោះអ្នកដែលមានមេរយាតមានសល់មានសក្តិល្អហ្នឹងទេអាហ្នឹងគឺថាកាលណាបើបុគ្គលមានសល់មានមេរយាតល្អហ្នឹងប្រព្រឹត្តទៅនៅក្នុងភៀបដែលគេជឿទឹកចិត្ត នឹងគេយកធ្វើជាប្រកសាឬក៏ធ្វើកិច្ចការងារអីផ្សេងផ្សេងហ្នឹងគេគេຕົកចិត្តថាយើងហ្នឹងជាបកលមានសិលហ្នឹងឯងប្រព្រឹត្តល្អហ្នឹងណាអាហ្នឹងគឺជាប្រយោជន៍ទៅតាមហ្នឹងហើយយើងសាងសក្តិតីល្អមានទានមានអីចឹងទៅធ្វើនៅការចម្រើននៅធម៌ផ្សេងផ្សេងទៅក៏មានសិលហ្នឹងឯងទៅទៀតក៏ ក៏ល្អបងពរពងសម្រាប់យើងនឹងគឺថាអញ្ចឹងយិទ្ធញោមពត់បលសัตว์មានសិលនឹងឯងក៏ល្អហើយបងហ្នឹងគឺថាជាទ្វាជាប្រយោជន៍ឲ្យយើងសាងសិក្រេលល្អបន្តទៅទៀតបានច្រើនបងហ្នឹងអាហ្នឹងគឺយើងមានសិលបងហើយធ្វើសិក្រេលល្អផ្សេងៗហ្នឹងក៏គេជឿគេទុកចិត្ត ត្រង់ដែលយើងជាមនុស្សដែលมันพูดភាมันក្អកហ្នឹងឯងมันមានការប្រព្រឹត្តទៅផឹកនៅសារាវងវិញវាន់អីចឹងណាបើអ្នងគឺគេជឿទុកចិត្តហ្នឹងត្រង់ដែលយើងជាបុគ្គលប្រព្រឹត្តល្អហ្នឹងឯងតែមនុស្សយើងភិកច្រើនណាពុំនឹងឃើញគេมันតទួលទៀនគ្រឿងសង្វឹងឃើញគេมันក្អកឃើញគេมันพูดភាបែជាมันសบายចិត្តទេ ហ្នឹងក៏មានចឹងដែរណាបងវាចូលចិត្តខាងរឿងមិនល្អហ្នឹងក៏មានដែរប៉ុន្តែចំពោះបុគ្គលដែលមានសិលណាដែលយើងជ្រើសរើសថាបុគ្គលដែលស្មោះត្រង់បុគ្គលដែលប្រព្រឹត្តទៅយ៉ាងល្អដូចនេះគឺថាជាអ្នកមានសិលហ្នឹងគឺល្អបងហ្នឹងហើយសាងនៅប្រយោជន៍ឬក៏សាកនៅទីកន្លែងហ្នឹងល្អទៅបងហ្នឹងអាហ្នឹងគឺសម្បូរតដល់អ្នកដែលមានសិលហ្នឹងគឺសាងនៅសក្តិល្អនឹងច្រើនបង នឹងឯដោយក្នុងវត្តក្នុងអារាមក្នុងទីកន្លែងផ្សេងផ្សេងដែលមានដូនជីប្រព្រឹត្តល្អគុណចាស់នឹងមានការសិក្សាគ្រប់ប្រតិបត្តិទៅតាមធោអាសខែវិន័យចឹងទៅអានឹងក៏ប្រព្រឹត្តទៅដោយរងរឿងចម្រើននៅក្នុងភៀបនៃបកុលដែលសាងនៅសក្តិល្អដែលមានសលហ្នឹងបាទ អានឹងគឺវាមានប្រយោជន៍ប្រព្រឹត្តទៅហើយប្រយោជន៍ហ្នឹងមិនមែនត្រឹមតែបច្ចុប្បន្នថាគេសរសើគេសាងទៅល្អប៉ុណ្ណឹងទេតែប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទទៅកាន់ប្រលោកហ្នឹងក៏មានសភាពសុខស្រួលនៅក្នុងភពដែលមកលមានសល់ហ្នឹង កថាទាបនឹងស្លាប់នឹងមិនពងវិញមួយវាន់ណានេះន័យទៅកាន់ទេវលោកដែលសារតែយើងបានសមាទានសិលប្រព្រឹត្តទៅល្អខ្ជាប់ខ្ជួនហ្នឹងឯងហ្នឹងគឺជាវិជ្ជយសម្រាប់ពុតបស់សត្វយើងនឹងដែរសាងនៅប្រយោជន៍ណាបងហ្នឹងគឺថាជាទ្វានាំទៅឲ្យយើងបានប្រយោជន៍ហ្នឹងគឺថាមានសិលបងមានសិលបងហ្នឹងគឺទី2ហ្នឹងហើយដល់ពេលទី3គឺការយល់ឃើញហ្នឹងហើយតាម បណ្ឌ no ិតអ្នកចេ nah well, ះដឹងណាយល់ឃើញបើយល់ឃើញតាមបណ្ឌិតហ្នឹងគេថាយើងមិនមិនចាំតែសម្ដៅទៅដល់លក្ខណៈផ្សេងឲ្យតែគេណែនាំលោកអ្នកណែនាំទៅជាប្រយោជន៍ហ្នឹងគឺថាយើងមានការយល់ឃើញទៅតាមបណ្ឌិតទៅតាមការពន្យល់រៀបរាប់ទៅគឺថាបាននៅប្រយោជន៍ច្រើនបងហ្នឹងឯងដូចជាបរោះម្នាក់បងហ្នឹងដែរ ក្រាស់សតទេມັນមានទ្របសម្បត្តិអីទេបងហ្នឹងហើយដល់ដាល់ទៅចំលោកសិទ្ធិម្នាក់ហ្នឹងគឺដាល់ដាល់នៅខាងមុខហ្នឹងឲ្យឃើញកណ្ដុលស្លាប់ឃើញកណ្ដុលហ្នឹងវាស្លាប់ដល់ឃើញកណ្ដុលស្លាប់ហ្នឹងហើយសិទ្ធិហ្នឹងនិយាយផ្្លោយទៅថាបើណាណាគេរើសនៅកណ្ដុលស្លាប់នេះនឹងនឹងបានប្រយោជន៍អីចឹងទៅគាត់និយាយទៅប៉ុមដល់ពេលអញ្ចឹងទៅណែបរោះ កំសត់ហ្នឹងឃើញឃើញកណ្ដុលហ្នឹងក៏នឹកឃើញដែរលោកសេដ្ឋីនិយាយប៉ុណ្ណឹងគឺថាมันមិនមែនអត់ប្រយោជន៍ទេអញ្ចឹងក៏រើសកណ្ដុលហ្នឹងទៅហើយរើសកណ្ដុលស្លាប់ហ្នឹងទៅទៅផ្សារទៅផ្សារគេរកទិញចំណៃសัตว์ស្លាប់ឯហ្នឹងឲ្យឆ្មាស៊ីនោះហ្នឹងហើយបងហ្នឹងក៏យកនឹងយកកណ្ដុលហ្នឹងទៅលក់ឲ្យគេទៅបាទអូខេណ៎យកឲ្យចំណៃឆ្មានោះហ្នឹងគឺ បានលុយមកក៏ទិញជាទឹកបើនឹងទឹកបើហើយក៏ទិញទៅជាស្មៅទិញទៅជាឈើអីចឹងទៅហៃរហូតដល់តំណាក់តំណងបានលុយច្រើនហ្នឹងមានទ្រព្យសម្បត្តិមានកハបណៈបានច្រើនណាស់ឃើញគុណសេដ្ឋីយើបងអាចារ្យណាបើកុំបានសេដ្ឋីនឹងនិយាយគឺថាខ្លួននឹងមិនបាន មានកាហបណៈមានទ្របសម្បត្តិច្រើនយ៉ាងទេណាពមុនចេញពីកណ្ដលណាកណ្ដលតែស្លាប់ទេតែលក់ទៅលក់ទៅដោះដោទៅបានទ្របសម្បត្តិកាហបណៈច្រើនពហ្នឹងហើយអ៊ីចឹងក៏នឹងយកទ្របកាដែលខ្លួនឯងបានហ្នឹងទៅទៅជួនលុកសិទ្ធិពកណ្ដាលហ្នឹងហើយហ្នឹងសិទ្ធិហ្នឹងក៏ភ្ញាក់ផ្អើលតែម៉េចបានយកកាហបណៈមកឲ្យយើង អត់ទេខ្ញុំដឹងគុណកុំបានពាក្យលោកសិទ្ធីកំបីខ្ញុំអត់មានតរោបសម្បត្តិទេចឹងខ្ញុំសូមជូនតរោបសម្បត្តិដល់ខ្ញុំបានដល់សារដល់លោកសិទ្ធីបាននិយាយអំពីរឿងកណ្ដុលហ្នឹងណាបើរើសទៅបានប្រយោជន៍ណាបងនឹងដល់សារបានតរោបសម្បត្តិដល់សារកណ្ដុលណាចឹងក៏នឹងយកតរោបសម្បត្តិហ្នឹងទៅជូនលោកសិទ្ធីតែលោកសិទ្ធីហ្នឹងគឺมันយកតរោបសម្បត្តិហ្នឹងទេនឹកឃើញដែរបរោះអស់អាចារណា នឹងក្រាន់តែយើងពូកពាកប៉ុណ្្នឹងហើយរើសកណ្ដោស្លាប់នឹងយកទៅលក់បានជាទ្របសម្បត្តិកាហបណៈប៉ុណ្ណេះມັນធម្មតាទេអញ្ចឹងគឺថាសេដ្ឋីហ្នឹងលើកកូនស្រីឲ្យតែម្ដងបងហ្នឹងហើយលើកកូនស្រីឲ្យតែម្ដងហ្នឹងហើយកូនស្រីនឹងអញ្ចឹងបរោះហ្នឹងក៏បានធ្វើជាកូនប្រសាលោកសេដ្ឋីហ្នឹងទៅគ្រប់ក្រងទ្របសម្បត្តិតែឃើញទេបងអាហ្នឹងគឺធ្វើទៅតាមលោកអ្នកប្រាជ្ញលោក អ្នកចេះដឹងណាណាបងគឺការណែនាំ นั่นគឺជាទ្វាននៃប្រយោគឯមួយទៀតมันមិនមែនត្រឹមតែប៉ុណ្្នឹងទេតកតងពីអ្នកសិក្សាពិធោប្រតិបត្តិពិធោនេះដែលញាតញោមពុតបដិស័តមករៀនមកស្តាប់និងយល់ដឹងទៅតាមអ្នកប្រាជ្ញឹងគឺថាប្រព្រឹត្តទៅតាមផ្លូវដែលមាននូវសមត្ថធិការយល់ត្រូវនោះគឺថានឹងទៅតាមលោកអ្នកប្រាជ្ញ៍ណែនាំនោះគឺថាធ្វើយ៉ាងណាយ៉ាងណាគឺប្រព្រឹត្តទៅដើម្បីបានផុតចាកអំពើសិកដីតុកញាតញោមពុតបដិស័តប្រឹងប្រែងរៀនហើយគង់រົບប្រតិបត្តិ នឹងស្វ័តជានឹងសិក្សាផងប្រតិបត្តិផងចឹងទៅនឹងឬក៏មានការស្វែងយល់ដើម្បីកុំឲ្យមានភាពប្រជាអំពីសក្តិល្អហ្នឹងគឺថាជាប្រយោជន៍ហ្នឹងហ្នឹងធ្វើឲ្យវាដែលទៅតាមការយល់ឃើញរបស់បណ្ឌិតអ្នកចេះដឹងហ្នឹងហ្នឹងគឺថាมันសាបសូនតែបើយើងធ្វើគ្វៀងចិញ្ចាអំពីបណ្ឌិតដែលលោកអ្នកចេះដឹង นั่นគឺយើងនឹងសាបសូនប្រយោជន៍ហ្នឹងអាចបានប្រយោជន៍ទេហ្នឹងឯងអញ្ចឹងអ្នកចេះដឹងគឺគេឲ្យមតេឲ្យយល់នូវការយល់ឃើញរបស់គេដែលគេធ្លាប់មានបទពិសោធន៍ឬកុនម្ចាស់ឬក៏អ្នកប្រាជ្ញអ្នកចេះដឹងហ្នឹងគឺថាមានសភាពបទពិសោធន៍ច្រើន ចឹងគេណែនាំទៅហើយតាមការយល់ឃើញរបស់គេហ្នឹងគឺថាយើងធ្វើដោយការប្រុងប្រយ័ត្នទៅតាមហ្នឹងទៅនឹងតាមអ្នកចេះដឹងទៅគឺថាបានបានប្រយោជន៍ណាហ្នឹងគឺជាទវានៃប្រយោជន៍ដែលយើងបានហ្នឹងហើយអាហ្នឹងគឺជាចំណុចទី4ដល់ទៅចំណុចទី5ហ្នឹងហើយគឺយើងមានការឧស្សាហ៍ហ្នឹងឧស្សាហ៍ ណាអឺឧស្សាហ៍ស្ដាប់ណាស្ដាប់ហ្នឹងគឺស្ដាប់ធូររបស់ចាប់បារោស្ដាប់ហ្នឹងគឺដល់យកចិត្តទុកដាក់បងនឹងញ្ញមពុតបរិស័តហ្នឹងយើងអឺពេលដែលយើងរស់នៅក្នុងទីណាក៏ដោយបងណាញ្ញមពុតបរិស័តហ្នឹងដែលមានការសិក្សាមានការរស់នៅទីណាក៏ដោយបើយើងប្រាជ្ញចាអំពីសេចក្តីស្ដាប់ អរអំពីការស្ដាប់អានឹងយើងអត់បានចម្រើនទេអញ្ចឹងលោកឲ្យយើងស្ដាប់រឿយរឿយហ្នឹងហើយស្ដាប់ហើយពិចារណាទៅទៀតមិនមែនគ្រាន់តែត្រឹមតែឮទេញាតិញោមហ្នឹងគឺជាចំណុចទី4បើមិនហ្នឹងហ្នឹងមិនទី5ទេបើទី4ហ្នឹងគឺថាលោកឲ្យលឺមកគឺថាតក្កត្រង់អំពីការដែលយើងរស់នៅការរស់នៅប្រចាំថ្ងៃហ្នឹងដែលនាំឲ្យបានប្រយោជន៍ហ្នឹងគឺថាការស្ដាប់បង ណាប់នឹងបានច្រើននឹងស្ដាប់រឿយៗណាញាតិញោមដូចពុទ្ធបរិស័ទព្យាយាមស្ដាប់តាមវិសុខតាមអីហ្នឹងកណាកុនចាស់គ្រប់ព្រះអង្គប្រឹងប្រែងពញ្ញុលនៅបត្រៃបេះដកតាមព្រះអត្ថកថាតាមប្រពុតដូចកាឯផ្សេងផ្សេងហ្នឹងយើងយើងប្រឹងប្រែងស្ដាប់ឲ្យបានរឿយៗយ៉ាងហ្នឹងទៅនឹងហេះថានឹងបានចម្រើនតដៃបញ្ញានឹងបើយើងមិនស្ដាប់បញ្ញាអត់មានទេ ហ្នឹងហើយព្រោះយើងអត់ស្ដាប់វាប្រៀបបីដូចគេយើងបិទទ្វារផ្ទះរបស់យើងអញ្ចឹងងឹតឆឹងណាស់ខ្ញុំហ្នឹងហើយបិទវាបិទទប់បិទទ្វារអីអញ្ចឹងទៅគឺថាងឹតឆឹងហ្នឹងយើងអត់បានឃើញពន្លឺអីនៅខាងក្រៅទេអញ្ចឹងខ្ញុំពតបរិស័ទអឺស្ដាប់អញ្ចឹងទៅឲ្យបានរឿយរឿយអញ្ចឹងទៅអាហ្នឹងគឺប្រព្រឹត្តទៅនៅបានចម្រើនទៅដល់បញ្ញា បងនឹងពោលថាបញ្ញាហ្នឹងវាមិនមែនរត់មករកឯងឯងទេវាតลอดទីពុទ្ធបောស្ឋ័យើងស្ដាប់ស្ដាប់រេរាដូចថ្មភៀបក៏មិនអាចកិច្ចផុតអំពីការស្ដាប់ដែរគឺស្ដាប់អំពីលោកអ្នកប្រាជ្ញលោកអ្នកចេះដឹងបញ្យល់អញ្ចឹងតែបងហ្នឹងគឺអាជើងព្យាយាមស្ដាប់បងហើយបានរេរាអញ្ចឹងតែហ្នឹងហើយស្ដាប់ហើយក៏កត់ត្រាទុកអីអញ្ចឹងទៅណាហ្នឹងហើយ មានចំណុចណាល្អចំណុចណាមិនល្អចំណុចណាល្អក៏យើងយកទុកដែរចំណុចណាដែលមិនល្អយើងក៏គុំយកមកធ្វើទុកនៅក្នុងចិត្តអីញោមនឹងនាំឲ្យយើងកាត់ទុកមិនសក់ចិត្តអញ្ចឹងយើងកាត់យកចំណុចល្អនឹងយើងស្ដាប់បានហើយរកនៅចំណុចល្អណាដែលយើងគួរយកមកសិក្សាគ្រប់ប្រតិបត្តិញោមពុទ្ធបរិស័ទហ្នឹងនឹងយើងនឹងបានចម្រើនទៅតាមហ្នឹងដោយសារតកាស្ដាប់របស់យើង និងអញ្ចឹងឧស្សាហ៍ប៉ុណ្ណាឧស្សាហ៍ស្ដាប់ទៅអាហ្នឹងគឺជាទឿនៃប្រយោជន៍ហ្នឹងចំណុចទី4ដល់ទៅចំណុចទី5ការអនុវត្តនៅសុចរិតតធោហ្នឹងសុចរិតតធោហ្នឹងគឺដឹងហើយញោមហ្នឹងគឺថាយើងប្រព្រឹត្តល្អដោយកាយជាសុចរិតវិជ័យសុចរិតមโนសុចរិតសុចរិតហ្នឹងគឺការប្រព្រឹត្តល្អណាញោមញោមហ្នឹងល្អតាមផ្លូវកាយល្អតាមផ្លូវវិចា ល្អតាមផ្លូវចិត្តអាហ្នឹងគឺសំខាន់ណាស់នឹងដែលយើងម្នាក់ម្នាក់ចង់បានអត់មានបុគ្គលណាមួយដែលមិនចង់បានប្រព្រឹត្តតម្ពើអាក្រក់ទៅតាមផ្លូវកាយនោះទេឃើញទេអញ្ចឹងយើងប្រព្រឹត្តធ្វើអំពើល្អតាមផ្លូវកាយមានកាយកម្ម3វិជ័យកម្ម4មโนកម្ម3ឃើញទេបងហ្នឹងហើយយើងប្រព្រឹត្តទៅការមិនសម្លាប់មិនលួចណាមិនប្រព្រឹត្តខុសនៅក្នុងកាម ហើយនេះបងអានឹងដែលយើងគោវាចានឹងប្រព្រឹត្តធ្វើនៅរឿងដែលល្អនឹងគឺថាมันมันมันប្រព្រឹត្តខុសបងប្រព្រឹត្តអាក្រក់ដោយកាយទុច្ចរិតវាចិត្តទុច្ចរិតគឺប្រព្រឹត្តកាយសុចរិតបងគឺថាជាការល្អហើយវិជ័យនឹងគឺការមិននិយាយកុហកមិនញុះញង់ណាញាតិញោមពុទ្ធបរិស័ទនឹងហើយយើងវាចាទៅនឹងបើយើងវាចាបាន អានឹងគឺជាទ្វានៃប្រយោជន៍តែបើយើងបោះបង់គឺថាយើងនិយាយក៏ហកញុះញងនឹងនិយាយរวยរ៉ែឥតប្រយោជន៍ហ្នឹងហើយប្រព្រឹត្តទៅមិនល្អទេញាតិញោមហ្នឹងហើយគឺថាវាចាសម្ដីរបស់យើងហ្នឹងគឺយើងប្រព្រឹត្តទៅហៅថាអឺ ມັນល្អវាចាມັນល្អហ្នឹងអាហ្នឹងគឺມັນគូរទេបងហ្នឹងលោកឲ្យយើងប្រព្រឹត្តល្អទៅគឺថាជាប្រយោជន៍តាមវាចាហ្នឹងឲ្យចិត្តគំនិតរបស់យើងហ្នឹងມັນអាឃាតជាបាតអ្នកនតីទេហ្នឹងកំនុំគុំគួនអីអត់ទេហ្នឹងមានកាយយល់ឃើញត្រូវហ្នឹងប្រព្រឹត្តទៅនៅក្នុងភៀបជាបកុលដែរមានការយល់ត្រូវណាបងអាហ្នឹងចិត្តគំនិតហ្នឹង អញ្ចឹងគឺថាយើងมันមានការគង់គុណអាកិធព្យាបាទណានាទេហើយវាចាក៏ជាវាចាប្រព្រឹត្តជាវាចាសច្ចរិតប្រព្រឹត្តដោយមិនការកុហកមិនញុះញង់អីនោះទេហ្នឹងហើយយើងនិយាយអ្វីដែលវាមានភាពពិតប្រកបជានៅក្នុងជីវិតរស់នៅប្រចាំថ្ងៃហ្នឹងអាហ្នឹងគឺតែថាជាប្រជាយ្យបើដែលយើងអនុវត្តហ្នឹងអនុវត្តហៅថានៅសច្ចរតធោអាហ្នឹងគឺជាទ្វានៃប្រជាយ្យបង អីដល់ពេលនឹងទី6គឺការមិនរុញរៀននេះចិត្តនឹងការប្រព្រឹត្តទៅនឹងមិនខ្ជិលមិនចោលនឹងធ្វើអីគឺថាយើងមិនរុញរៀននឹងដូចថាត្រូវទៅណាយត់យមពុតបរិស័ទនឹងគិតថាថ្ងៃពេកលងាពេកទៅជាពេកខ្ជិលពេកអាំងលេះចឹងទៅគឺថារុញរៀនហ្នឹងហើយមិនចង់ធ្វើអីទេអាហ្នឹងគឺយើង អ uh, ឺបើយើងនៅតែរុញរៀននៅតែអញ្ចឹងខ្ជិលច្អោះហ្នឹងគឺថាมันมันជាប្រយោជន៍ឯងអញ្ចឹងអ្វីដែលជាប្រយោជន៍គឺថាយើងមិនរុញរៀនមិនខ្ជិលច្អោះព្រោះប្រិតទៅនៅក្នុងភាពជាបកលដែលសាងហ្នឹងនៅនៅទ្វាទាំងប្រពំពេងប្រមួយហ្នឹងហ្នឹងឥឡូវក៏ដល់ពេលវេលាទៅហើយបើអញ្ចឹងគឺអាភាពនឹងលើកចូលមក អត្តន័យនៃសេចក្តីទាំង6ចំណុចនេះញាតិញោមពុទ្ធបរិស័ទសិក្សាស្វែងយល់បន្ថែមផងនឹងមាភាពសរុបសេចក្តីមួយវិញទី1គឺថាបកគលដែលប្រាថ្នានៅលៀបដកដំគឺការដែលមិនមានរោគនឹងណាស់ញាតិញោមហ្នឹងទី1ហើយទី2គឺសិលហ្នឹងហើយទី3គឺយល់ឃើញតាមបណ្ឌិតអ្នកចេះដឹងហើយដល់ទៅទី4ឧស្សាហ៍ស្ដាប់ ណាទី5អនុវត្តនៅសុចរិតធម៌ទី6មិនរញរញ៉ៃចិត្តសូមអនុមោទនី